ចុយមែលអាបាញ់ច្រើនចុយមែលចែកទេចែកទេអូនេះតាគីបនអាមួយ60រៀលលួបងខ្ញុំខ្លួនហើយខ្ញុំខ្លួនហើយអូឈីចាំបោះហើយអូអានេះខ្លៃគាត់តំបើកថ្មីហើយហ្នឹងគឺជាថ្ងៃដែលគាត់ Grand Opening ហើយពួកគាត់បានអញ្ជើញខ្ញុំមកជាធ្វើកន្លែងកិត្តិយសមានកិត្តិយសមែនទេដែលបានមកចូលរួមនៅទីហ្នឹងដោយឃើញព្រោះថ្ងៃហ្នឹងគឺជាថ្ងៃដែលគេប្រកួត Final សម្រាប់ការប្រកួត Taxi ដែលចាំឲ្យ MCT នៅថ្ងៃដែលគាត់ Grand Opening កន្លែងគាត់ហើយទៅទៀតខ្ញុំនឹងថតនៅជុំវិញកន្លែងហ្នឹងមើលហើយយើងឃើញថាមានមនុស្សច្រើនដែលនៅក្រោយខ្នងខ្ញុំទឹកតាតារាហ្នឹងហើយជាពិសេសគឺតារាទឹកតារាថ្មីបាទទុកលិចទៅយំលិចទៅវិញចេះយំលិចទៅវិញហើយបាយមកពីខេបាទខ្ញុំពិភាក្សាគ្នាកាមេរ៉ាថតខ្លួនឯងស្អាតទៅវិញកាមេរ៉ាថតខ្លួនខ្ញុំស្អាតចេះអានោះថតវិញចោលហ្មងថតឃើញដៃឡើងស្អាតស្រស់បំព្រងមើលមុខរោទៅឡើងទៅមុខទៅក្រៅមុខក្រៅដូចអាចមើលមុខមកអត់ទៅមកចាប់បាទនេះមែនចាប់ជើងអាចជើងអាចជើងបរានេះគេនេះណាណែណែបាទឡើងកំពុងតែស្បៃហើយតាមចាក់ខាងជើងទេជើងទេមានតាប៉ែជួយផងបងខ្ញុំឈឺត្រូវការរឹងទៅអីចុះឡងបើដល់ឡងមកអស់បីបងស្បៃអញ្ចឹងហើយហើយចុយនេះទៀតស្បៃហើយចុយនេះទៀតចាចាចាណ້ອຍឥឡូវនេះគឺថាកំពុងតែរងចាំយកកណ្ដោមានពីអត់ចូលតាមតែតែចាំយកតោហើយនេះឡើងស្បៃមកខាងឡើង2អូយខ្ញុំស្ដាប់នេះចុយមែលអាបានច្រើនចុយមែលចែកទេចែកទេអូនេះតាគីបនហ្នឹងអូយ60រៀលលួមិនដាក់ប្រៃបើញ៉ាំអត់ហើយអូយមកកាប់វិញនេះឯងបែងទៀតនេះនេះមកឲ្យផ្លាស់ 6-10 G មែនមែននេះផកតាហេអើបាញ់ទៅខាងមកទៅទៅវិញអូបាយមកហើយរបស់ខ្ញុំយកមុនហ្នឹងអាបាយអាប្រៀនណាស់យកទុំទុំទៅបាត់ខែទីតាំងហើយហុយតាឲ្យមកឈុតទៅ100ជាងអូអូស្គាល់ហើយហើយតែរបស់គេឲ្យមានរបស់លួចគេបងសុំមើលមកអូយមកអូមកតែគេអត់ទៅមកឯងមកមានសាច់ចាស់ចុះយកតារេអ្នកនេះអត់តមានបបិសាអានបងតែខ្ញុំមកតែខ្លាំងមួយអូដល់តែគ្នាទៅគេចឹងហើយតែការមួយចាក់ខុសតែដូចគ្នាចៃគ្រូប្រូចៃគ្រូប្រូតែគេមកលឺគ្រូប្រូតែគេមកលឺគ្រូប្រូគេមកប្រូដល់មកអាកាសផងនេះទៀតការបបិជុំហើយចុះនេះធ្ងន់ហ៎អូកាទៀតអូ shit HPG ណៃណៃណៃអានេះ
ចុចផ្លាស់អូផ្លាស់អូខេបាទសម្រាប់គួងវិញដែរបាទនេះគីបូតគឺហែកអូអឺឲ្យបងភាក់អានបបមិនដំណងអត់ទេអាចឲ្យអ្នកអត់មានជំនាញបើកមិនត្រូវហែកបើកតបហែកបើកមោះមួយគេមិនថាគេអោជឿទៅគ្នានេះមិនគីបូតហ្នឹងគេអីឲ្យបងអូននេះ technical gaming keyboard XPG ហើយយើងមិនខំ keyboard ទេប្រអប់ប៉ុណ្្នេះដាក់ keyboard ទៅចុះមើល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 អូមើលគ្នាណាអូខេវា power supply ធ្វើបើអស់ទៅតាមយកឡើងបាននេះគេចាំបាំងតូនឡាយវិញទៅចុចអាយ៉ាអូបានអីទៅណោះណាអូអីទៅណោះគង់ខ្វះគង់ខ្វះអូបើអត់ថាវាទៅផ្លៃគេក៏អត់ណាក់ណាស់ទៅទេអូមើលវាមើលវាអូមិនទេអូឈិតឡាអត់បាយបាយតាមចឹងហីយកអត់បាយអូបៃបៃបៃអូបាយមានអីទេមានអីទេទៀតទុយអត់កាស់អត់កាស់តែបានហៅបែចុះលើអូយមើលមើលមើលមកប្រូរ៉េបានដល់អូរ៉េបានរ៉េបានបាញ់ញុំបាញ់ញុំបាញ់ញុំប៉ាឆេងនេះអូខេឥឡូវដល់ប្រូរ៉េបានមកមកមកអេសិតមកមេមរីមើលដាក់ដាក់មេមរីនេះដាក់រំហើយបានបានជីបានបានទេអាអានេះមកមកមែនអូខេមកមកអូយសយសយវិញអាយបាមកគេថាឃើញគីបอร์ดហេណាឡយសយមែនអត់បានទេអត់បានបបហាត់នេះហេយកគេដាក់នេះហាត់នេះអានេះមកបានទេអើកាអឺអេមកហើយអាយ៉ាទៅមើលបាទអើយកទៅណោអើមកហាត់ទីគេដល់មកអើតែអានេះល្អអានេះវិញតាមតែរបៀបណាចូលណាលើកលើកចូលសំខាន់បាត់ត្រូវចិត្តផាវើបែងលោកមកពី LED ផាវើបែងក្របក្របមានមាននេះអូនេះមានចេះតែគេអានដល់បន្ត3000ខ្ញុំខ្ញុំខ្ញុំអូខេមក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 តែវាកាក់ពេកទៅគេមិនថោកទៀតមិនបាញ់ទេអូខេបាន3000មីលីអែមពែទៀតកប់មកអូយអូចុះណាបងអូអានឹងសាកបានទុំទៅបងបានសាកបានໃຜទៅបានហើយហើយ Raven Raven កំពុងតែអ្នកជំនាញនេះបងខ្វែកបងខ្វែកយើងគ្រៀងអ្នកដែលកំពុងទស្សនាវីដេអូមើលហៃសិនសេរីអត់ចេះអានបងឯយោអូចុះមើល logo and we did it អូខ្ញុំកំៅសំខាន់ទេគេមនុស្សមនុស្សស្បៃសបានអាខ្មៅអានេះអាខ្មៅបានរត់ចៃវាយអូដឹងយ៉ាងជួយទុយទុនកាប់លោកធំទៅបាទអីគេស្មោះអីនេះគ្នាអាយចាប់ដៃមកចាប់ដៃមកអាយ៉ាមកចូលខើបែបងអូយផៅមើលបែងបាទយេវេទីណៃពណ៌ខ្មៅទេបងអេមហ៎ថាហ៎បងអាយខ្លួនទៅខ្លួនទៅដល់មកដូចអូដល់បានហាត់នេះហើយដល់បានហាត់នេះប្រយ័ត្នដល់បងហាត់នេះណាយេផ្លាស់មួយទៀតបាទវាបក់សេងបាទ collaboration អូហាត់នេះដែរអូបក់ eternal នេះដែរបាទចុចបងអីតណល់អាមួយផៅបែកមានកាស់មានកាស់ទៅមានកាស់ឯងមួយទៀតទៅគេកំតាយេអូយេអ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 
Oh shit. Bỏ vô. Anh đang play game. Trong tí hay. Ừ, play game mà. Play game. Trade in. បាទអើយឯងត្រូវចាក់មកលូនខូចតាទៀមួយមកបងហើយដោះអានេះមួយទៀតបាទឯងដោះខូចខ្ញុំត្រូវកាក់ឯណងអូទៅបែរនេះខ្លួនអូជាមខេបាទខ្ញុំខេបាទតាមមួយទឹកវេបហ្នឹងទឹកវេបអូអូបានសមអូបានអូនិយាយស្អីកាក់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 អូដាក់ជួយម៉ែយោធំហ្មងអូអានេះបោះអានេះបោះអានេះសាមើលសាមើលសាមើលបាយលើចេះរួយលើចេះរួយលើចេះរួយលើអានេះខ្ញុំទៅផ្ទះខ្ញុំហាត់ឌីអត់មាននេះអត់មានទៀតអីចាប់បានទៀតទៀតចាប់អីហើយអត់បានប្រគួតទេដោយសារមានបញ្ហាអីឬម្ល៉េះខ្ញុំទៅបានប្រព័ន្ធជួយអីហើយឥឡូវនិយាយទៅផ្ទះវិញអីបាទពួកបាក់ចាប់ទៅអីចឹងអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមលាសំឡងអីបាយបាយអូខេអរគុណខ្ញុំបានមកដល់ផ្ទះវិញអីហើយខ្ញុំផ្លិច shoot out to MK shop បាទខ្មៅគឺគាត់ឲ្យអាយមួយទៀតលើមុនគាត់គាត់ឲ្យអាយមកអាយក៏វែងស្រោបឥឡូវគឺបានអាយមួយទៀតព្រោះនេះ I sticker Pakshi born to loot អូខេអញ្ចឹងបើសិនជាអ្នកណាចង់ជាវអាយ Pakshi ជាវអីអាចអឺទំនាក់ទំនងទៅ MK Shop បានដែលមានលំអ Facebook នៅខាងក្រោម description ហ្នឹង Anyway គឺអ្វីដែលសំខាន់គឺខ្ញុំចង់អរគុណដល់ MCT Esport បាទកន្លែងគាត់ហ្នឹងគឺធំមែនទែនហើយគាត់ចំណាយលុយច្រើនដល់ content creator របស់ខ្ញុំជាច្រើនអ្នកគឺបានកដោច្រើនដែលបានឃើញក្នុងវីដេអូនោះស្ទាប់ចឹងហើយដោយសារខ្ញុំទៅយឺតខ្ញុំថតបានច្រើនទេហើយធួនមិនបាច់ទេគឺគាត់នឹង delay ទៅកាន់ងាយស្អែកលេងវិញដោយសារថ្ងៃនោះគឺមានបញ្ហាភ្លើងបច្ចេកទេសភ្លើងព្រោះយើងគាត់អាចដល់មុនដែរបាទអញ្ចឹងអ្វីដែលខ្ញុំទទួលបានគឺមានដូចជាអានេះគឺសមសម្រាប់ដាក់ external case របស់វាបាទហើយអ្វីដែលពិសេសគឺ power bank LED បាទហើយខ្ញុំចាប់អារម្មណ៍គេក្នុងហ្នឹងគឺជាកាសបលូធូខប់សេរីមានទាំងផ្លាស់ផ្លាស់គឺជាផ្លាស់អូជីចបៃស្អាតមែនតើទុកដាក់ធ្វើបតាំងសាវឬអីហ៎ខប់ខ្ញុំអត់មានអីច្រើនទេមានតែអរគុណខាងគាត់ច្រើនមែនតើហើយយើងបានទៅជប់ជុំនេះច្រើនអ្នកមែនតើព្រោះមើលទៅកន្លែងហ្នឹងគឺអែមមែនតើយ៉ាអញ្ចឹងទីតាំង MCT ហ្នឹងគឺគាត់មាននៅខាងក្រោម description ហ្នឹងអ្នកនរអាចចង់ទៅលេងទៅអីឬអាចមើលតាម location ខាងក្រោមហ្នឹងទៅជំរាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ